នៅលើលោកយើងនេះគ្មានអ្វីជាអាថ៌កំបាំងនោះទេនៅទីបំផុតរឿងពូណុយរៀបការជាមួយនឹងយ៉ែមស្រីពេជ្រត្រូវបានទម្លាយហើយដោយដែលប្រិយមិត្តបានជ្រាបហើយថាកាលពីថ្ងៃទី28ខែឧសភាឆ្នាំ2024កន្លងទៅនេះលោកវីយ៉ារ៉ូបានបង្ហោះសារនិងរូបថតធៀបការដែលបានធ្វើឲ្យអ្នកគាំទ្រមានការភ្ញាក់ផ្អើលជាខ្លាំងនៅក្នុងសំណេររបស់លោកយ៉ារ៉ូដែលបានសរសេរនៅលើបណ្ដាញសង្គមហើយ tag ឲ្យទៅកញ្ញាយ៉ែមស្រីពេជ្រនិងពុណុយដោយបានរៀបរាប់ថាចាំថ្ងៃនេះយូរហើយមិនហ៊ាននិយាយទុកឲ្យម្ចាស់គេជាអ្នកបង្ហាញធ្វើការនៅ PNN កម្មវិធីអ្នកចិត្តខាងជាមួយគ្នាយូរមានចិត្តលើគ្នាចូលរួមអបអរសាទរថ្ងៃពិសេសប្អូនស្រីយ៉ែមស្រីពេជ្រនិងពុណុយជួបគ្នាថ្ងៃទី7ណាការបង្ហោះសារនេះមានទាំងแฟนដែលជឿនិងមានអ្នកដែលមិនទាន់ជឿហើយគិតថាវាគឺជាការបង្ហោះទាមទារចំណាប់អារម្មណ៍បែបប្រេងក្នុងន័យប្រម៉ូតអ្វីមួយព្រោះនៅក្នុងខ្លឹមសារនៃធៀបការនោះគ្រាន់តែសរសេរថាជួបគ្នានៅទូរទស្សន៍ PNN ថ្ងៃទី7ខែមិថុនាតែប៉ុណ្ណោះដែលត្រង់នេះស្ដាយឲ្យឃើញថាវាអាចនឹងមានការរៀបចំកម្មវិធីពិសេសណាមួយអាចជាកម្មវិធីគម្រប់ខួបនៃការរៀបចំកម្មវិធីអ្នកចិត្តខាងដែលដំណើរការមកបាន2ឆ្នាំក៏ថាបានត្បិតមានការលើកឡើងដូច្នេះក៏មានមហាជននៅតែរងចាំដោយអន្តរសាផងដែរថាតើជាការពិតដែរឬទេយ៉ែមស្រីពេជ្ររៀបការជាមួយនឹងពុណុយសូមជម្រាបថាពុណុយគឺជាតារាកំ pl ែងដែលកំពុងតែមានប្រជាប្រិយភាពខ្ពស់នាពេលបច្ចុប្បន្ននេះពិតជាបានចូលរួមពិធីរៀបការជាមួយនឹងពិធីការនីស្រស់សោភាយ៉ែមស្រីពេជ្រពិតប្រាកដមែនដោយមានមេបាចាស់ទុំនៃគ្រួសារទាំងសងខាងបានជួបជុំគ្នារៀបចំពិធីទៅតាមប្រពៃណីខ្មែរយ៉ាងអធិកអធមដោយមានទាំងការជួលភ្នួងការហែចំនួននិងពិធីទទួលភ្ញៀវអាហារពេលល្ងាចផងដែរយ៉ាងណាមិញបើតាមលិខិតអញ្ជើញអ្នកសិល្បៈដែលត្រូវបានចែកចាយយ៉ាងប្រងព្រឹត្តនៅលើបណ្ដាញសង្គម Facebook កាលពីពេលថ្មីថ្មីកន្លងទៅនោះគឺតារាកំ pl ែងពុណុយដែលមានឈ្មោះពិតថាបានសំណាងនិងរៀបការជាមួយយ៉ែមស្រីពេជ្រគឺបានសរសេរថាសូមគោរពអញ្ជើញវត្តមានអាយ៉ាដាមលោកអុកញ៉ាលោកជំទាវលោកស្រីគឺជាភ្ញៀវកិត្តិយសដល់ឧត្តមឧត្តមរបស់គ្រួសារយើងខ្ញុំនៅថ្ងៃសុក្រទី7ខែមិថុនាឆ្នាំ2024វេលាម៉ោង5រសៀលនៅស្ថានីយ៍ទូរទស្សន៍ PNN ក្នុងសង្កាត់ព្រែកតាសេកខណ្ឌជ្រោយចង្វារាជធានីភ្នំពេញក៏ប៉ុន្តែដោយពាក្យចាស់លោកពលថានៅលើលោកនេះគ្មានអ្វីជាអាថ៌កំបាំងនោះឡើយនៅទីបំផុតតារាកំ pl ែងពុណុយបានសម្រេចចិត្តចូលរោងជ័យរៀបការតាមប្រពៃណីជាមួយពិធីការនីយ៉ែមស្រីពេជ្រជាការពិតហើយពិធីរៀបការរបស់អ្នកទាំងពីរគឺបានរៀបចំតាំងតែពីចុងខែឧសភាមកម្ល៉េះពោលនៅក្នុងពិធីមង្គលការរបស់ពុណុយនិងស្រីស្រស់យ៉ែមស្រីពេជ្រមានវត្តមានតារាសម្ដែងជាច្រើនដួងនៅក្នុងរង្វង់សិល្បៈជាពិសេសនោះគឺមានវត្តមានលោកឪពុកអ្នកម្ដាយសាច់ញាតិបងប្អូនរបស់កូនកំលោះនិងកូនក្រមុំផងដែរជាការពិតណាស់រឿងរ៉ាវនៃការរៀបការនេះមានបងប្អូនមហាជនជាច្រើននិយាយថាមិនពិតខ្លះក៏ថាពិតដោយមានការលើកឡើងវែកញែកខុសៗគ្នាតែអ្វីដែលបានជម្រាបជូននោះអ្នកទាំងពីរពិតជាបានរៀបការពិតប្រាកដមែនតាមរូបភាពមួយសន្លឹកកាលពីពេលថ្មីៗនេះបែកធ្លាយនៅរូបថតមួយសន្លឹករបស់ពុណុយបានរៀបការជាមួយពិធីការនីយ៉ែមស្រីពេជ្រនៅក្នុងសម្លៀកបំពាក់ពណ៌ទឹកប្រាក់ដោយពុណុយកាន់ផ្កាស្លាជ័យចាំទទួលកូនក្រមុំនៅខាងមុខរោងចំណែកឯកូនក្រមុំឈរចាំទទួលកូនកំឡោះក្នុងទឹកមុខញញឹមញញែមដោយនេះជាការពិតដែលបងប្អូនអ្នកចូលរួមបានថតបានបើងាក
កមកតារាកំប្លែងពូណុយអានេះវិញគិតត្រឹមថ្ងៃទី3ខែមិថុនាឆ្នាំ2024នេះហាក់នៅបន្តលាក់លៀមការសម្ងាត់ចំពោះរឿងខ្លួនរៀបការបើទោះបីជាពិធីរៀបការទាំងមូលឮថាធ្វើឡើងធំដុំមិនធម្មតាថែមទៀតផងគណៈមានការបែកធ្លាយនៅរូបថតរៀបការបើយោងតាមប្រភពមួយបានបញ្ជាក់ថាពិធីរៀបការរបស់តារាកំប្លែងពូណុយនិងពិធីការនីយ៉ែមស្រីពេជ្របានប្រព្រឹត្តទៅរួចរាល់ហើយគឺបានធ្វើឡើងនៅស្ថានីយ៍ទូរទស្សន៍ PNN ដោយមានវត្តមានលោកឪពុកអ្នកម្ដាយទាំងសងខាងចូលរួមជាមេបាបងប្អូនជិតឆ្ងាយរបស់លោកទាំងអស់ដោយមានភ្លេងការចៅមហាដោយរៀបចំឡើងតាមបែបប្រពៃណីខ្មែរប្រកាសណាស់ដោយការលើកឡើងខាងលើថាគ្មានទេអាចកំបាំងនៅលើលោកនេះគឺពូណុយបានរៀបការជាមួយនឹងស្រីស្រស់យ៉ែមស្រីពេជ្រคล้ายជាប្តីប្រពន្ធពិតមែនតែមិនមែនជាប្តីប្រពន្ធសម្រាប់ជីវិតពិតប្រកបក្រៅឆាកសម្ដែងនោះទេបើយោងតាមមហាជនមួយចំនួនដែលបានដឹងឮបានដឹងថាស្រីពេជ្រនិងពូណុយคล้ายជាប្តីប្រពន្ធនឹងគ្នាសម្រាប់ការថតរឿងមួយពូគឺគ្រាន់តែជាការសម្ដែងតែប៉ុណ្ណោះដោយពិធីនេះអាចជាការថតរឿងឬសម្ដែងសូខ្លីៗដើម្បីទាញយកចំណាប់អារម្មណ៍បងប្អូនឲ្យងាកមកចាប់អារម្មណ៍ចំពោះរឿងមួយនេះគួរបញ្ជាក់ដែរថាពិធីមង្គលការរបស់ពូណុយទំនងជាបានរៀបចំរួចមកហើយដោយជារូបភាពដែលបានបែកធ្លាយមួយសន្លឹកខាងលើពលការរៀបការនេះគឺប្រហែលជាការសម្ដែងរឿងឬសម្ដែងសូខ្លីៗប៉ុណ្ណោះដោយកម្មវិធីនេះគឺដោយការរៀបអាពាហ៍ពិពាហ៍ពិតប្រាកដមែនព្រោះមានលោកឪពុកអ្នកម្ដាយពូណុយចូលរួមនឹងសាច់ញាតិបងប្អូនរបស់លោកផងនោះបើសិនជាការពិតមែននោះគឺធ្វើឲ្យបងប្អូនមហាជននៅចាំបានច្បាស់ថាតារាចម្រៀងទូចស្រីលក្ខនិងតារាចម្រៀងលោកយូឌីស្កូធ្លាប់បានរៀបការជាមួយគ្នានៅគេហដ្ឋានខាងស្រីយ៉ាងអធិកអធមមានចាស់ទុំសាច់ញាតិទាំងសងខាងនិងអ្នកសិល្បៈចូលរួមតែក្រោយមកក៏បែកធ្លាយថាគ្រាន់តែជាការរៀបចំពិធីអាពាហ៍ពិពាហ៍តាមបែបប្រពៃណីខ្មែរសម្រាប់ការសម្ដែង MV តែប៉ុណ្ណោះដូច្នេះការពិតនឹងលាតត្រដាងកាន់តែច្បាស់នាថ្ងៃទី7ខែមិថុនាឆ្នាំ2024ខាងមុខនេះថាពូណុយនិងស្រីពេជ្ររៀបការពិតប្រកបសម្រាប់ជីវិតគូឬគ្រាន់តែជាប្តីប្រពន្ធសម្រាប់ខ្សែភាពយន្តឬថតរឿងអ្វីមួយតែប៉ុណ្ណោះ